ចាងថ្ងៃនេះដែរខ្ញុំមកបង្ហាញពីបង្អែមមួយមុខថ្មីទៀតចាគឺចេកស្រោចទឹកខ្ទិះចាចាសម្រាប់បង្អែមនេះមានការងារស្រួលធ្វើមែនតើចាហើយមានរសជាតិឆ្ងាញ់មួយបែបចាប្លែកមាត់ចាអញ្ចឹងសូមចេញមកបងតាមតាមទស្សនាពីវិធីធ្វើដោយតទៅចា ចាសសម្រាប់គ្រឿងផ្សំយើងមានចេកម្សៅឆាទឹកដូងស្ករសអំបិលហើយនិងស្លឹកតឹមចាចាឥឡូវយើងចាប់ដើមដាក់ស្ងោរចេកបោះយើងសម្រាប់ចេកនេះខ្ញុំយកលាងទឹកស្អាតហើយហើយបងប្អូនអាចប្រើចេកដែលអត់សូវទុំខ្លាំងនិយាយទៅចេកស្ទើរទុំវារៀងយកអាចេកសាគីលចេកទុំក៏បានអាស្ទើរទុំក៏បានដែលមានពណ៌រៀងនៅសក់ពណ៌ខៀវបែបនេះបងប្អូន ព្រោះចេកស្រស់ទឹកទីនឹងយើងអត់ប្រើចេកទុំយកមកធ្វើទេគឺយើងប្រើចេកស្ទើរទុំឬក៏ចេកសាគីលចាតាមចំណង់ចំណូលចិត្តរបស់បងប្អូនអញ្ចឹងយើងដាក់ស្ងោរចេកហ្នឹងទៅចាឥឡូវយើងចាប់ផ្ដើមហាន់ស្លឹកខ្ទឹមចាហាន់ឲ្យល្អៗ
tí tam chân nóng chân nổ chạy cha sầm rập bóng bóng nằm toàn bàn chạy subscribe sầm mệt tai chui chạy subscribe lên channel nhóm nằm bay từ tụ bàn video mệt mày phong đài.